មកជាមន្តោជិតប្រយុទ្ធនិងជំងឺគ្រុនចាញ់នៃกระทรวงសុខាភិបាលសហការជាមួយនឹងនាយកដ្ឋានសុខាភិបាលស្រុកប្រតិបត្តិនិងអង្គការដៃគូអភិវឌ្ឍបានចម្រឺទៅតាមវត្តកៅឧត្តមស្ថិតក្នុងឃុំសន្ត្រេស្រុកភ្នំប្រវាំងខេត្តពោធិ៍សាត់រៀបចំរិវីជាតិប្រយុទ្ធនិងជំងឺគ្រុនចាញ់ក្រោមប្រធានបាត់នេះជាពេលវេលាដែលគ្រុនចាញ់ត្រូវ0តាមរយៈការវិនិយោគកាយច្នៃអនុវត្តនេះប្រកថ្ងៃទី25ខែមេសាឆ្នាំ2023 ក្រុមវត្តមានលោកស្រីពុកណាឌីអភិបាលរងនៃគណៈអភិបាលខេត្តនៅមានការចូលរួមពីសំណាអាជ្ញាធរឃុំស្រុកសេះមន្ទីរពេទ្យបងឯកមណ្ឌលសុខភាពអ្នកស្មាក់ចិត្តកងកម្លាំងប្រដាប់អាវុធទាំង៣មន្ត្រីបរិស្ថាននិងប្រជាពលរដ្ឋជា200នាក់អាយដាំបច្ចុប្បន្នខុយឌីទីប្រឹក្សាក្រសួងនិងជាប្រធានមន្ទីរសុខាភិបាលខេត្តពោធិ៍សាត់បានថ្លែងថាមន្ទីរសុខាភិបាលនៃរដ្ឋបាលខេត្តមានការិយាល័យចំណុចចំនួន4សុខាភិបាលស្រុកប្រតិបត្តិចំនួន4 មន្ទីរពេទ្យបងឯកចំនួន3មណ្ឌលសុខភាព47ក្នុងនោះមណ្ឌលសុខភាពតំបានក្រុនចាញ់ចំនួន28ដែលមានភូមិគោដៅចែកមុងចរុលូថ្នំចំនួន148ភូមិនិងមានអ្នកស្ម័គ្រចិត្តព្យាបាលចង្ងឹក្រុនចាញ់158នាក់ការលុបបំបាត់ចង្ងឹក្រុនចាញ់នៅឆ្នាំ2022និង3ខែដើមឆ្នាំ2023លទ្ធផលការធ្វើតេស្តរហ័សនិងកញ្ចក់ឈាមបានចំនួន79,000 604ករណីក្នុងនោះវិជ្ជមានមេរោគនិងព្យាបាលបានចំនួន484ករណីចែកមុខនិងអង្រឹងចត្រលុកឆ្នាំបានចំនួន21,584មុខក្រៅពីនោះចុះផ្សព្វផ្សាយអប់រំទាំងចល័តនិងទាំងការប្រមូលផ្តុំបានចំនួន255លើកអ្នកចូលរួម107,787អ្នកអាយ៉ដំវិជ្ជបណ្ឌិតបានដូចនឹងថាដោយសារមានការកកឡើងនៃករណីគ្រុនចាញ់សន្ធុំ ចាប់ផ្ដើមពីខែមេសាឆ្នាំ2022នៅក្នុងភូមិចំនួន2នៃមណ្ឌលស ுக ោភិប្រកាសនិងសម្រោងនៃស្រុកប្រតិបត្តិភ្នំក្រវ៉ាញលោកវិជ្ជៈបណ្ឌិតសាំងសំអាតតំណាងមជ្ឈមណ្ឌលជាតិប្រយុទ្ធនិងជំងឺក្រុនចាញ់និងលោកស្រីជីនរ៉ៃដាវប្រធានគម្រោងលុបបំបត្តិជំងឺក្រុនចាញ់នៅក្នុងប្រទេសកម្ពុជាជំនាញទី2បានថ្លែងថាតាមរយៈអនុសាសន៍នឹងការតម្រង់ទិសរបស់กระทรวงសុខាភិបាលបានជំរុញឲ្យមានការលុបបំបត្តិជំងឺក្រុនចាញ់សន្ធុំ នៅចុងឆ្នាំ2023នងតុបស្កាត់ការកកកើតឡើងវិញនៅសម្បុកចំណឡងជំងឺក្រុនចាញ់សកម្មនៅក្នុងខេត្តគោដៅចំនួន5រួមមានខេត្តប៉ោយប៉ែតខេត្តបាត់ដំបងខេត្តបៃលិនខេត្តកែបខេត្តកំពតនិងខេត្តកោះកុងដើម្បីឆ្លើយតបគម្រោងមានគោដៅ3សំខាន់គឺរកឲ្យឃើញនិងជាបានប្រកបដោយប្រសិទ្ធភាពនៃចំនួនប្រជាជនដែលមានហានិភ័យខ្ពស់ពង្រឹងប្រព័ន្ធតាមដាននូវវិបត្តីជំងឺក្រុនចាញ់ថ្នាក់ជាតិ និងកសាងសមត្ថភាពមន្ត្រីសុខាភិបាលឲ្យមានឥរណពធការងារនៅថ្នាក់ខេត្តនិងស្រុកប្រតិបត្តិលោកស្រីប៉ុកណនីអភិបាលរងនៃគណៈអភិបាលខេត្តបន្តពីបានអានសាលិខិតសម្ដេចឯកឧត្តមហ៊ុនសែននាយករដ្ឋមន្ត្រីក្នុងឱកាសប្រារព្ធទិវាជាតិប្រយុទ្ធនិងជំរឿក្រុងចាញ់25ខែសាឆ្នាំ2023ក្រៅប្រធានបតីជាពេលវេលាដែលក្រុងចាញ់ត្រូវចូលតាមរយៈការវិទ្យុការឆ្នៃនឹងអនុវត្ត សម្រាប់ឈានទៅលើបំបត្តិជំនឿក្រុងចាញ់បានទាំងស្រុងក្នុងប្រទេសកម្ពុជានៅឆ្នាំ2025និងក្នុងពិភពលោកនៅឆ្នាំ2030លោកស្រីបានថ្លែងថាជំនឿក្រុងចាញ់ត្រូវបានដាក់ចញផែនការចុតិសាស្ត្រដែលជាត្រីវិស័យនៃគោលដៅអភិវឌ្ឍប្រកបដោយជេរាភិបឆ្នាំ2016និង2030ទោះជាយ៉ាងនេះជំនឿក្រុងចាញ់សង្ឃុំមានវត្តមានដល់ឡាយបាននឹងក comp កំរៀមកំហាញដល់អាយុជីវិតពិសេសប្រជាជន ចូលទៅតំបន់ប្រៃភ្នំទីយកផលអនុផលប្រៃភ្នំចំឡងសัตว์មូដីកូលខំដូច្នេះសូមអោយសាធរណជនគបបីផ្លាស់បដូរភ្នាត់គំនិតចូលរួមបំកាស្ប៉ាញរកសេវាថែទាំសុខភាពត្រឹមត្រូវដោយយកចិត្តទុកដាក់ខ្ពស់ដល់សហគមន៍ចាត់តបប្រជុំនេះរងគ្រោះក្នុងនាមអញ្ញាធរខេត្តលុកស្រីសូមថ្លែងអំណរគុណចំពោះអង្គការដីគូភិគីព ਿਆ ពន់នំមន្ត្រីសុខាភិបាលខេត្ត ដែលបានខិតខំបំពេញកតាបកិច្ចគាំទ្រផែនការលុបបំបាត់ជំងឺគ្រុនចាញ់និងសូមអឲ្យអត្តន័យទេវីគ្រុនចាញ់ពិភពលោក25មេសាឆ្នាំ2023អောက်ថាត់ជាការបដិញ្ញាចិត្តដល់រឹងមាំនិងឈានទៅលុបបំបាត់ទាំងស្រុងនៅឆ្នាំ2025ជាស្ថថាពរហើយក្នុងគណៈនោះក៏មានការសំដាយរឿងខ្លីនិងសំណួរចម្លើយផងដែរ